I saw the moon wink last night. Silver whispers in the quiet light. Your hand was warm, soft like a sigh, sweet. Oh, my lead. Well, I found the girl. Butiki. Sorry, sorry. អញបន្លំទេមែនទេកូនយកហើយ Sorry, sorry. Sorry, sorry, story. អាងបងសលេងមិនបាច់ចាំដាក់សោដាក់អីអាសលេងនេះសលេងធម្មជាតិមកព្រោះបងមិនភ្លៀងប៉ុណ្ណឹងឯងនៅតែលើសលេងនេះឡើងតាំងវិញសុំតបងសុំត បានហើយ ចង់ធ្វើវីដេអូមួយឲ្យវិញ Sorry, sorry. ក្រែមឆាឡាបងប្អូនទាំងអស់គ្នាមានតម្រូវការ Sorry, sorry, story. So weird. បងប្អូនទាំងអស់គ្នាខ្ញុំជឿថាជាពិសេសបងប្អូនមិត្តនារីតែម្ដងប្រកាសជាបានស្គាល់ឲ្យក្រែមម៉ាក់ឆាឡាក្រែមលាបបបោមាត់ម៉ាក់ឆាឡានេះគឺកំពុងតែផ្ទុះនឹងល្បីខ្លាំងមែនទែនដោយសារអីគឺគុណភាពគេល្អខ្លាំងមែនទែនមិនត្រឹមតែមានពណ៌ជាច្រើនពណ៌ទេមានរហូតដល់ទៅ7ពណ៌មិនត្រឹមតែប៉ុណ្ណោះជាក្រែមដែលលាបជាប់នៅលើបបោមាត់ជាប់បានយូរនៅពេលដែលលាបលើបបោមាត់ជួយបង្កើនសម្រស់ភាពតាក់ទាញឲ្យបបោមាត់យើងទន់រលើបរលោងពណ៌ដិតច្បាស់បានល្អស្អាតហើយគឺមិនប្រឡាក់មិនប្រតាក់ទៅតាមសព្រាបាយឬក៏បំពង់បឺតនៅពេលដែលយើងញ៉ាំកាហ្វេឬញ៉ាំទឹកអីទេខ្ញុំនិយាយមែនខ្ញុំឲ្យអ៊ូយ the best ខ្ញុំស្រឡាញ់ខ្លាំងមែនទែនអញ្ចឹងបងបងមិត្តនារីដែលគាត់បានសាកល្បងណាអាចមកសាកល្បងបានពីព្រោះថាក្រែមឆាឡាននេះមិនមែនត្រឹមតែជាក្រែមលាបលើបបោមាត់ដើម្បីផ្ដល់ពណ៌ឲ្យស្រស់ស្អាតទេប៉ុន្តែជាក្រែមដែលព្យាបាលបបោមាត់ឲ្យបងប្អូនទាំងអស់មានបបោមាត់ខ្មៅស្លេកឬក៏ស្ងួតប្រេះបាយសកាបន្ទាប់ពីបានលាបជាមួយនឹងក្រែមឆាឡាននេះហើយគឺធ្វើឲ្យបបោមាត់យើងទន់រលើបរលោងមានសំណើមនិយាយទៅផ្ដល់មុនស្នេហ៍តាក់ទាញនៅលើបបោមាត់របស់យើងជាមួយនឹងក្រែមម៉ាក់ឆាឡានបងប្អូនទាំងអស់គ្នាអាចរកទិញបានតាមទីផ្សារឬក៏ chat ទិញតាម account page ដែលខ្ញុំដាក់នៅចុងវីដេអូនេះបាន bye bye.